បាទជ you know ំរាបសួរជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទនិងបងបងទាំងអស់គ្នាផងដែរបាទសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទទាំងអស់គ្នាបាទអញ្ចឹងដោយពុកម៉ែបងប្អូននិងបងបងឆ្លាប់បានដឹងហើយថា Channel របស់ខ្ញុំបាទនឹងតែតែចែករំលែកនៅប្រភេទបញ្ញាក្អែកប្រទាលនិងអෞសតបុរាណបាទហើយនៅក្នុងថ្ងៃនេះខ្ញុំបាទនឹងចែករំលែកពុកម៉ែបងប្អូនអំពីអෞសតបុរាណគឺថ្នាំត្រជែកបាទ ចាស់សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាកើតជំងឺគ្រុនពវៀនបាទជំងឺគ្រុនពវៀនមកនេថាកើតភ្លាមភ្លាមថ្មីថ្មីហ្នឹងអញ្ចឹងពុកម៉ែបងប្អូនអាចមកសាល្បងជាមួយនឹងឱសថបូរាណមួយនេះបានគឺមើមសាខូសអសបាទអញ្ចឹងមើមសាខូសនេះយើងយកមកបាទយកប្រហែលជា3ឬ4 5មើមហើយយើងបុកវាបាទបុកឲ្យម៉ត់ហើយ យើងពួតយកទឹកវាលេជាមួយនឹងទឹកដងបាទលេជាមួយនឹងទឹកដងហើយយើងយកមកទទួលទានបាទយើងដាក់ទទួលទានប្រហែលជាមួយកូនកែវអញ្ចឹងទៅបាទហើយហាមរឿងថាដល់នូកាករបស់វាបាទពេលថាដល់កាករបស់វាអាចធ្វើឲ្យយើងហើមពោះបានផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានอาการរោគគ្រុនពុវិនហ្នឹងអាចមកសាកល្បង ជាមួយនឹងអសតបុរាណប្រភេទនេះបានបាទអីវាមិនជាអស់លុយអស់កាក់អីទេបាទគឺយើងគ្រាន់តែរកមើមសាខូសហ្នឹងបាន4 5មើមមកឲ្យលាងទឹកវាឲ្យស្អាតបន្ទាប់មកយើងបុកបាទបុកវាឲ្យម៉ត់ទៅយើងពုတ်យកទឹកលាយជាមួយនឹងទឹកដងខ្ចីបាទ